អូស្វាគមន៍អ្នកនរអគ្នាចាថ្ងៃនេះចង់មកបង្ហាញពីរូបរាងថ្មីផុសនេះបន្តិចណាចាឃើញអត់ចាអូសម្រាប់នេះគឺយើងធ្វើការឌីហ្សាញថ្មីដែលផ្លាស់ប្ដូរពីអឺ sticker ទៅជារូបខ្លាឃុំដែលនៅជាប់អមមកអឺមូលហេតុគឺយើងធ្វើអញ្ចឹងដើម្បីឲ្យអតិថិជនកាន់តែងាយស្រួលក្នុងការចំណាំអវ៉ាន់សតចាដើម្បីកុំឲ្យពួកគាត់នឹងចំណាយថវិកាទៅលើអវ៉ាន់คล้ายๆឲ្យប៉ះពាល់ដល់សុខភាពស្បែកអញ្ចឹងណាចាតើនៅខាងថៃគឺគេធ្វើបែបនេះដើម្បីយើងចំណាំអវ៉ាន់ដែលនាំចូលមកខាងកម្ពុជាយើងគឺនាមហ្នឹងគឺត្រូវមានរូបខ្លាឃុំបែបនេះចាខាងក្នុងវាគឺណែណាចាគឺបែបនេះចាចំពោះនាមគឺមានការគ្រប់គ្រងច្រើនមែនតើចាហើយមួយទៀតអឺវាងាយស្រួលក្នុងការលក់ព្រោះថាអឺផលិតផលនេះគឺដូចខ្ញុំធ្លាប់បាននិយាយពីខាងវីដេអូមុនមកដូចគ្នាដែរអញ្ចឹងណាចាដែលនៅក្នុងរោងចក្រនាមនឹងគឺជាប្រភេទ pharmacy ចាអញ្ចឹងទៅសម្រាប់នាមគឺលាបទូបីស្បែកមិនក្តៅក៏លាបទៅអត់មានធ្វើឲ្យប៉ះពាល់ដល់ស្បែកដូចគ្នាចាហើយមិនហើស្បែកឬក៏ហើសម្បុរលេព្រោះសម្រាប់នាមនឹងគឺវាលាបចូលស្បែកបានល្អអញ្ចឹងទៅវាអត់ធ្វើការប្រកាន់ពណ៌សម្បុរដែលយើងត្រូវហើពណ៌នេះដើម្បីត្រូវជាមួយស្បែកយើងឯងចាវាអត់ដដែលឬលើមុខគេគឺវាលាបទៅវាចូលទៅដល់ស្បែកមុខយើងហ្មងចាហើយវាអត់ធ្វើឲ្យមុខយើងសខ្លាំងឯងវាមិនល្មមជាមួយគ្រាន់ថាវាធ្វើឲ្យយើងស្បែកមុខទៅsmooth ជាងដែលយើងអត់មានផលអីទាំងអស់ចឹងណាចាហើយចំពោះនាមហ្នឹងគឺវាជួយបានខ្លះវាជួយក្នុងការការពារកម្ដៅថ្ងៃរហូតដល់50បូកជួយ control ការឡើងថ្លាញ់ដែលវាអាចធ្វើឲ្យយើងឡើងមុនឬក៏ធូលីដីវាមិនជាប់ជាមួយមុខពេលដែលយើងឡើងខ្លាំងជីតាមផ្លូវអីហ្នឹងចឹងណាចាហើយសម្រាប់ការពារកម្ដៅថ្ងៃហ្នឹងគឺវាមិនមែនតែការពារកម្ដៅថ្ងៃព្រះអាទិត្យហ្នឹងទេគឺវាការពារទាំងកម្ដៅទូរស័ព្ទកម្ដៅភ្លើងអគ្គិសនីចឹងហើយមិនខ្ញុំណែនាំឲ្យនិមទូបីនៅក្នុងផ្ទះក៏យើងគួរតែប្រើដែរដើម្បីកុំឲ្យស្បែកមុខយើងនឹងប៉ះពាល់ជាមួយភ្លើងអគ្គិសនីខ្លាំងពេកចាចំពោះភ្លើងអគ្គិសនីហ្នឹងក៏ធ្វើឲ្យប៉ះពាល់ជាមួយស្បែកមុខយើងដែរចាអឺហើយសម្រាប់និមហ្នឹងគឺពណ៌វាបែបនេះតែខ្ញុំមិនដឹងថាបងប្អូនមើលឃើញអត់ទេណាចាខ្ញុំច្បាស់ទៅលើដៃណាពណ៌វាគឺបែបនេះហើយស្រួលប្លែនណាតាមតិចទៅគឺចូលសក់ហ្មងហើយវាជ្រាបទៅចូលដល់ស្មៃហើយវាអត់ឃើញតដែតដែតវាអត់ឃើញមុខហោះណាចាហើយសម្រាប់នាមនឹងគឺអាចប្រើពេញមួយថ្ងៃបានខ្ញុំធម្មតាខ្ញុំប្រើនាមពីផឹកទល់ល្ងាចចាគាត់ថាដល់ពេលល្ងាចទៅវាមិនបានស្អាតដូចពេលផឹកចឹងណាវាអាចនឹងហាតិចតួចចាអឺហើយមួយទៀតសម្រាប់នាមគឺអត់មានក្លិនទេវាស្រួលថងនឹងហើយសម្រាប់ស្ត្រីដែលមានផ្ទៃពោះបងបងដែលគាត់មានពោះអូនក៏វាយប្រើបានដូចគ្នាដែរគឺអត់មានប៉ះពាល់ដល់អូនឬក៏ប៉ះពាល់ជាមួយស្បែកពោះពួកគាត់ទេណាចាហើយសម្រាប់នាមនឹងគឺយើងចេញប្រភេទថ្មីមួយទៀតជាប្រភេទ sleeping mask តែសម្រាប់ sleeping mask នឹងចាំនិយាយវីដេអូក្រោយកុំឲ្យច្រឡំគ្នាជាមួយនាមណាចាហើយអញ្ចឹងទាំងអស់គ្នាកុំភ្លេចណាមុននឹងតែងនាមជួយមើលហូបខ្លាឃុំដែលនៅជាប់ប្រអប់ហ្នឹងតែមានភ្ញៀវអីមានអ្នកលក់ខ្លាគាត់នៅសល់ស្ទុកអបានចាស់ដែលថាមាន sticker ហ្នឹងចាអាហ្នឹងក៏អាចទៅប្រើទិញជាមួយពួកគាត់បានដែរចាគាត់ថាមួយរយៈទៀតអាចនឹងពួកគាត់អបានស្ទុកឲ្យគាត់ដាក់មេចូលស្ទុកថ្មីទៅគឺគាត់បែបនេះចាហើយនៅខោវាគឺមានប្រភេទ QR code ទៀតចាអញ្ចឹងដើម្បីកុំឲ្យជាវាបាញ់ប៉ះចំអបានខ្លាំងខ្លាយកុំភ្លេចមុននឹងតែងមើលមានហូបខ្លាឃុំនឹងជាប់ប្រអប់នេះជាមួយការសមាគមដែលបច្ចាក់ពីខាងក្រុមហ៊ុនផ្ទាល់ចាអរគុណសម្រាប់ការគ្រប់គ្រងនេះ